ចុះនេះមានក្រូចសើចអត់បងអូអត់តន់សើចទឹកផងបងឯងតណាក់ទឹកតែអត់តន់បើកណាអីអញ្ចឹងអានេះទៅធ្វើមកចូលមកទៅធ្វើតែអីអត់តន់បាននេះណាអីនេះធ្វើខែ9ខែ9 2023តែអត់តន់បានដាំអីម្ដងឯងដាំលោកបានដាំបាន5សាតែនឹងហើយលោកគ្រូអូ5សាហើយបើប៉ុនវាសាទី3អូអូទី4នោះនឹងអត់កើតទេបាទដាំជាប់គ្នាពេកអញ្ចឹងវាសត្វដីអត់ស្ងួតទៅវាកើតមានសត្វនោះនឹងអ្នកបច្ចេកទេសបញ្ចាំអ្នកបច្ចេកទេសតែខ្ញុំជីបចូលអមសាដល់លោកបលែឆ្លៃលោកគ្រូឆ្នាំអត់មានតែកាត់ជូនអត់ទីដាំនឹងយើងដាំអត់មើលដៅកាលហ៎បំណងខាងនឹងលោកគ្រូពួកអីមីខាងនឹងកាត់ទូទៅខាងទីតពងទៅថាអាមីអំបៅនឹងកាត់ដែរពុចដែរហ្នឹងអូបើថាតនឹងឲ្យចឹងខ្ញុំបណ្ដោះនៅក្រៅឲ្យបែបយើងឆ្លងពូនមកវាក្រៅដល់យើងដាំនោះទៅគេកាត់ចប់ដីហងទីយើងដាំអត់បានហើយបច្ចេកទេសបឋមគេអត់មានបឋមឲ្យយើងយ៉ាងពេលដំណើការដាំចាំខែលោកគ្រូនិយាយទៅបច្ចេកទេសទៀននោះយើងមកយកចិត្តទុកដាក់មកតាម YouTube TikTok គុកក្ដីរៀនរហូតឯងតាមងារគុកក្ដីប៉ុនគាត់ថាវាដូចថាតាមរដូវកាលវាត្រូវកើតអញ្ចឹងវាកើតមកមើលអស់បងមុខហ៎កើតក្នុងអស់លីងអញ្ចឹងខ្ញុំនេះអាក់តមកបាក់អង្វាក់ដូចគ្នាហេឡូនឹងជុំដាំបាក់នេះនឹងមិនទេអាចនោះដីនោះមិនឲ្យគេធ្វើទៀតដីតនេមកកណោអូយអូយហ្មងអេសិក្សាពីនេះអានេះតម្លៃអស់ហ្មងគេប្រាប់មកអស់ហ្មង2000ជាង2000ជាងឯងអញ្ចឹងដាំតាមួយឆ្នាំបានមួយរងទៀតហ៎បានបានហ្នឹងតែមួយឆ្នាំបានមួយរងមួយឆ្នាំបានមួយរងនេះចាំមានអីឥឡូវលែងហត់ហ្នឹងពីមុនអត់ហ៊ានដើរចោលផ្ទះឥឡូវគ្រាន់តែព្រលឹមឡើងនោះទៅរកកាទៀវរកកាហ្វេអីធ្វើមិនដឹងពីមុនអត់ទេកាទៀវកាហ្វេណាបើរែកស្រោចហ្នឹងឥឡូវប្រព័ន្ធទៅយកដល់គុំហ្នឹងតែមុនដាំតសក់ពីសាអត់មានដោះឥឡូវដាក់លឹកវិញជុំដោះលឹកដាក់វិញដាក់លឹកឡើងអីចានោះឯងជុំដាំក្របបានពីថ្ងៃអូដាក់ក្របវិញឯងបាទអំពូនអត់កើតលោកគ្រូបើនោះមកទីឯងនឹងបើនោះស្អាតអារដាំទៅអត់ងាប់អស់ក្ដៅពេកបងម៉េចនៅមកខ្លោចមនុស្សងាប់បាទរឿងអត់នេះឯងចាអត់ប្រើអាប្រព័ន្ធសាច់លើទៀតឯងអត់លោកគ្រូអត់ដាក់គឺអត់លីគឺបើដាក់ក៏ល្អដែរណាបាទគឺដាក់មកជួងដើមមកជួងមកដើមទៀតអានឹងជាទូទៅគេដាក់មិនមកជួងមកដើមគេដាក់ថា2ប្លោះឯងហ្នឹងហើយប្លុកខាងនោះមកប្លុកខាងនេះមកប្លុកបាទដាក់វាពូតចេះហ្នឹងហើយសាច់3រងសាច់ស្រោបបាត់ព្រោះតែយើងខ្វះកាកាចេះទីតាមហ្នឹងទៅណារោបបានហ្នឹងចាំគេដាក់ឲ្យវាតិចបាទហ្នឹងហើយអូមើលមុខតកែមិនធម្មតាទេលោកគ្រូមុនទៀនអុយជីកូរ៉េមកប៉ុណ្ណោះម៉ានសាប៉ុណ្ណោះអត់កើតនេះម៉ានថ្ងៃបងនេះទីដាំងាចមិញនឹងលោកគ្រូអានេះដាំបាននេះចាប់ជើងបាននៅ2ថ្ងៃហើយដូចហ្នឹងនេះរ៉ាប់ងាយដាំនេះមែនដាំញឹកមែនអានឹងដាំអាពេនឹងវាអត់ទៅពុំទេគូពេខៀវនឹងអូអានេះស្ពេខៀវចាណូអានេះពេកញ៉ាញ់ណាបាទកញ្ញាញ់ក៏នៅតែញឹកបាទព្រោះអីខ្ញុំចង់ឲ្យ
មិនដាក់ឲ្យឃ្លៀតទេកើតនេះដល់ពេលយើងប្រមូលផលយើងមិនចាំឲ្យវាឡើងគុំធំពេកណាបាទមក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 គួរទេបានឲ្យធំធំពេកទៅសំខាន់អ្នកទិញណាបងឯងអ្នកទិញគេតម្រូវការអាម៉េចយើងធ្វើអញ្ចឹងតាមគេអ្នកទិញបូខេណាវាជួយនិយាយទៅបានអញ្ចឹងបានរៀងគុំធំតិចទៅអូខេណាអត់ទៅជួយទៅអា3 4គល់មកគលូក៏បានបាទ